ខ្ញុំក៏សូមអរគុណចំពោះការបញ្ចេញមតិនិងសិលធម៌នៅគុណធម៌នៅក្នុងការបញ្ចេញដោយរៀបរយបាទសិទ្ធនៅក្នុងការបញ្ចេញមតិអត់មានបញ្ហាទេចង់បញ្ចេញមតិគ្រប់ត្រមកបញ្ចេញមតិបិទគ្រប់ត្រគឺជារឿងធម្មតាយើងអនុវត្តសិទ្ធសេរីភាពរបស់យើងបញ្ចេញសិទ្ធរបស់យើងគោរពគ្នាទៅវិញទៅមកយើងអត់មានហៅពីណាគេដែលគេមក ប៉ាតកម្មជាថាអ្នកដឹងចេះចោះទេយើងអត់មានទាំងនិយាយទេយើងនិយាយតែពីយើងយើងនិយាយតែពីយើងស្មារតីរួមគ្នាយើងអត់មានទៅថាអ្នកនេះគេទិញយកមកអ្នកនោះទៅទិញមកយើងអត់ទេយើងគោរពគ្នាទស្សនៈខុសគ្នាគោរពគ្នាទៅវិញទៅមកក្នុងនាមជាខ្មែរដូចគ្នាដូចនៅក្នុងប្រទេសប្រជាធិបតេយ្យនេះមានគណៈបក គេជឿជាជ័យគ្នារឿងគោលនយោបាយតែគេគោរពគ្នាក្នុងនាមជាជាតិនិងសិទ្ធិសេរីភាពអានឹងជាធម្មតាយើងដូចគ្នាដឹងហើយការបញ្ចេញមតិនិងការគោរពគ្នាថ្ងៃមិញដែលបងប្អូនបានបញ្ចេញនេះគឺខ្ញុំសូមអបអរសាទរឲ្យអរគុណតាចំពោះកិច្ចការគេនេះបាទនេះបង្ហាញអំពីភាពចាស់ទុំនៃការយល់ដឹងអំពីសិទ្ធិសេរីភាពរបស់យើងហើយខាងរដ្ឋាភិបាលមិនមានបំណងទេ แต่ถ้าเอาให้มนุษย์ตะชลุกเครียดบ่គ្មានพอประโยชน์อีมีกิสูខ្ញុំតើថាមិនសមវិញមានគេប្រមូលគ្នាមករយពីរយនាក់ទៅទៅបដកម្មឃើញជេរភុំបាទមួយម៉ាត់ណាក៏ជេរដែរបដិការអ្នកដែលចូលរួមថ្ងៃនេះគេលៀបពណ៌ថាជាអ្នកបំរើជនបដិការទៅជាចឹងឆ្កយបាទហើយស្អីដែរមិនសមវិញមាន อาจารย์ราวยมาไปออสเตรเลียด้วยอติตะอาจารย์นี่ឡើងកាន់មីក្រូជេខ្ញុំសិតតែយូរនេះណាស្គយណាតាមតំណើចាស់បាទហើយខ្ញុំតាមដឹងអាចារ្យនឹងគាត់ធ្លាប់ធ្វើអាចារ្យដល់ក្រោយមកនៅវត្តមួយគាត់រឿងកັບគេលុយគេដេញចេញទៅតែខ្ញុំមិនតាទេបាទរឿងនេះរឿងរបស់គាត់ប៉ុន្តែជេចុះឲ្យខ្ញុំទៅសួរគេសួរថាចុះម៉េចចឹងបន្តប ຕົກແນກກອງໂຕຍັງອໍປອນແນກມັນກໍມັນເຈັ່ງສາດັກໄວ້ໂຕຄັ້ງຈຶ່ງເກບໍ່ຫນ່ວຍກຸນດອບເພິອາດຈະໄດ້ຂ້ອຍປຽດຖ້າບໍ່ໃຫຍ່ເພື່ອອັງກະດາວຂ້ອຍຖ້ອກກະດາວຈຶ່ງນີ້ນໍກາຂ້ອຍມາອົດສະເລຊຊະນໍາ 2016 ปีกโลดใดยังเต้ก็นึ่งมุกนึ่งมองใจเสร็จแต่ขมเอาซีเป้เป็นบองโอนคลาองคุมวิ่งคลาก็กระดาษเจ็ดเต้ไอ้มาโจรวมกรรมวิธีเรื่องสิทธิ์ใบไม่เจเรื่องไอ้ขมเอาซีเป้ไม่เมื่อกี้ไปหอต่อเรื่องกล่อมไอ้แต่เจ็ดแต่เจ็ดพวกขมีนพอลไปยาวใจเต้บ่ายืมประกันสมาร์ทได้สามเมื่อกี้ยืมประกันสมาร์ทได้แต่เจ็ดการสิทธิ์แต่ไอ้ที่เจ้าปัตย์ไต่ก็เอาไต่ปะพอลแต่ดอลสิทธิ์บ่ปีบรอดยืมบ่า ກໍມາໄວກໍຕິດລານກອດກໍຖືອີ່ໃສໃສນີ້ຊິການກຸບຄຽດໂຕໄວຕໍ່ມັນໄຜໄດ້ເວນີ້ຂ້ອຍຕາຈັ່ງມັນຖ້າຫັດອີ່ວ່າຈະຂ້ອຍຕອບວ່າຂ້ອຍອັດຊື່ກະບາລພຸຄືຫມອບກະດາວຈັ່ງນັ້ນເດບໍ່ເນື້ອອາດເລດມັນກະດາວແມ່ນແຕ່ນ